Baik, sebenarnya. Romomom. Jahat bicara rui kenong rui cekak. Hai. រាល់ថ្ងៃបបាក់ចិត្តចំខ្ញុំឃើញមុខឯងខ្ញុំជ្រេចមែនតើឥឡូវចំអញ្ចឹងកាលពីដំបូងថាអញនឹងល្អណាស់ល្អស្អីកូនមកសិតតែប្រុសរស់ស្រីមួយចំនួនដែរចំនួនជើងគ្មានទេហេម៉ែឯងចង់បានស្រីមែនអើមកឯងសិតតែប្រុសម៉ែឯងទៅភ័យស្អីស្រីភ័យស្អីម៉េចបានស្រីមកពីណាអេជាសុចាសុំអីអឺស្រីណាអញបើសិនជាអញបើសិនជាអញចឹងនោះទៅចឹងអាលោះអាចធាក់ដល់ងប់ងប់ប៉ាអញមិនស្រីអានឹងចូលលក្ខណៈខ្ទើយហើយអញចង់មើលស្រីប្រុសបងបទូអញទាំងអស់គ្នាសោះបទូតែតែប្រុសតែឯងហ្នឹងទាំងអស់គ្នាមិនមកពីឯងហ្នឹងមកបទូខ្ញុំតែអត់កូនស្រីអើចាំមិនខ្ញុំទៅនៅក្នុងហ្នឹងឯងនៅក្នុងស្អីនៅក្នុងស្អីកន្លែងហ្នឹងកន្លែងស្អីចាប់ហ្មងឪឯងចឹងពុកពុកឯងការរៀនចប់ថ្នាក់ទីម៉ានឃើញទេទី9ណាទី9ហើយចុះម៉ែអូយអញរៀនបានជ្រៅជ្រះដូចឪឯងទេត្រឹមថ្នាក់ទី5ហ្នឹងថ្នាក់ទី5ហើយមិនម៉ែចេះជាងអញចេះស្អីចេះស្អីគេយកមិញនិយាយសិតអង់គ្លេសអង់គ្លេសក្បាលឯងអញនិយាយខ្មែរអញចសេខ្មែរមិនចង់ត្រូវផងនិយាយអង់គ្លេសសូអឺអឺណៃអឺអញឯងឈួតចឹងឯងមិនយកអង់គ្លេសមែនហើយនឹងមួយទៀតអូយ៉ាអេអាហ្នឹងម៉ែឯងមើលតាម YouTube ទេអូយ៉េក្បាលឯងណាអញបាននិយាយផងអូអើឯងមើលទូទាស់តាឯងយល់សពទេប្រាប់ម៉ែឯងសពតាកូនថាបែយ៉ាអើយ៉ាប់ពុកហាឥឡូវគេចិត្តដាច់ឆ្នាំហើយខ្ញុំសុំចូលរៀនបានអត់ពុកអត់អីទេកូនណាឡើយចេះឆ្នាំហ្នឹងកូនឯងពេញអាយុចូលរៀនហើយណាបាទចាំគេចូលមកវិញគេចូលមកកោអាចគេវាកងហើយចូលកងវិញចាំពុកយកកូនឯងទៅរៀនបាទហើយចុះបងបងឲ្យដល់ម៉ោងទៅរៀនទៅដឹងផងគាត់តែហៅមើលសិតអញនិយាយអង់គ្លេសមកកញោប៉ែសលើអាដឹងនោះដឹងខ្ញុំស្ដាប់លើសិលាញ់សៀវភៅជាសញ្ញានៃអ្នកចេះមានចំណេះជាសញ្ញាមនុវេទនីដូស៊ីមទូរស័ព្ទញប់ជាសញ្ញាអ្នកញាយគ្នាចូលសន្តាគារជាសញ្ញារងាហើយវើយរងាហើយវើយអូមើលសិតប្រុសចេញមកពុកម៉ែយកសួរពុកម៉ែចំម៉ែឯងអានេះរៀនថ្នាក់ទី7សិតឯកសារទី7ខែខែមើលប៉ាអើយហើយដល់ម៉ោងទៅរៀនឯងកូនដល់ម៉ោងទៅសាលាកូនសុំលុយទៅរៀនម៉ែអត់អីទេកូនណាអូនឲ្យលុយកូនទៅរៀនយកម៉ានកូនម៉ាក្រនអញយកមានក្រនឯងនឹងប្រមាណណាតិចតួចមិនបាច់ឲ្យទេពុកម៉ែឲ្យបាទណែចាយតែ1000ទៅ9000អញវិញម៉ែសុំ10000ទៀតណោះឲ្យខ្លៃតិចបិចណែបានហើយបិចណាច្រើនម៉ែយកម្នាក់10000ទៅកូនណាអរគុណពុកទៅរៀនឲ្យកូនរៀនឲ្យខំប្រឹងតែរៀនទៅម៉ែអូនដាំបាយដាំទឹកកុំឲ្យម៉ែឪបាក់លឿនតែឲ្យម៉ែខំរៀនណាកូនតោះបងណាម៉ែអើសុំមកខ្សើទឹកអឺឯងទៅលុំមកថាប៉ាអើយអ
ឲ្យស្អុយមាត់ហូអានេះវាទៅរៀនប៉ុណ្ណឹងវាសុភៅវាផែនេះឆ្លាញ់ខ្ញុំហ៎កូនហ្នឹងហ៎វាឆ្លាញ់ខ្ញុំណាស់តើឡូវឯងទៅដាំបាយដាំទឹកហូបហ៎កូនតិចទៀតមករាប់វិរៀនវាហៅវាមកអាអង់គ្លេសស្ទងលុចរងពួនយំម៉ាម្លេះអបរសាណាគេពួនយំជ្រឹងសាច់ជ្រឹងអាចដែរឃើញជ្រឹងយំដែរជ្រឹងអត់ហងអាជ្រឹងមុខមិនចុះជ្រឹងមុខដូចពេលអញឆ្លងកញ្ចក់អញ្ចឹងអាជ្រឹងមុខដូចឯងទាំងអើអាមុខជ្រឹងអញ្ចឹងឯងដូរឈ្មោះអាថ្លែមចេញដាក់ឈ្មោះអាជ្រឹងទៅខ្លាចគេប្រកាន់ណាអាចឯងមកធម្មតាធម្មតាមកអញមកអញមានតតឹងកអីមួយឯងចាំបើចាប់កណោតមកយ៉ាងហូតឯងឯអើយ៉ាងចឹងដែរអើអើអញវាចាប់កណោតយ៉ាងហូតវាតឹងប៉ុណ្ណឹងជាមកអើវាអូចុងអានឹងមកពីមិនមកពីអើឯងមកពីម៉ែឯងចឹងអើកុំលេងដល់ម៉ែកុំលេងម៉ែឯងក៏មិនល្អជាងម៉ែអញដែរហើយរយហើយថាកណឹងមានពិសេសអញមានអីគេពិសេសអូមេតាអីគេនេះដងនេះអីគ្របបាយអីអញចង់វាក់នេះកុំអាប់បហាញចាំស្អីស្នាយមកសិនណាមើលលិចមើលកើតឯងប្រយ័ត្នចែងអីឃើញតែរបស់ពិសេសអាឈួតអូតនដាក់ផងអើយហាត់មុនមកបងគេឃើញមែននេះអានេះគេបើកបើកមោះហើយបើកច្មោះគេរូលគេរូលអូគេរូលឲ្យរូលដល់ឯលឺអានេះបើគេចង់ឲ្យហុយគេរូលសក់បាលែងចូលឆំចែសក់អូអញច្រឡំហាត់មីក្រូនេះវិញហ្នឹងហាត់នេះឆែដៃអញបកាច់ឲ្យរូលដៃឲ្យរូលនេះអើអញក៏ចេះឯងអាប្រកាន់មែនរូបក្រមរូបក្រមអើរត់ទៅអញងងលះអូយអីម៉ាណាសងសាយសងសាយថាមកជួអញហ្នឹងអើបើពួកនឹងមកបួលជក់របស់គេមកនេះមកលើអីនោះមកអញ្ចឹងបងអងបងឯងចាំទៅណាឯងចៃដាច់ខ្មៅអញសោះឯងណាមកខ្មៅទាំងអស់ហ្នឹងបងឯងអូឯងឆ្លល់អងសាតើបងឯងពេងអូយបាញ់សោះលើខ្មៅក្រោមបងឯងខ្មៅលើខ្មៅក្រោមចោលចោលប្រភេទក្រោមណែសិនកបយគេហៅខៅកបយហ្នឹងកបយគេឯងបងឯងចោលចោលឯងកុំចង្អុលចំពេកអញសងសាយបងសាច់ណាអីខ្លួនអត់ទេអញខ្លួនប្រុសឲ្យចង្អុលចំខូចដៃអស់ឡើយតែបងឯងសងសាយបងសាច់សងសាយអសូវមានសោះពេលប៉ះគ្នាទៅលាន់ផើងផើងអីផើងផើងមើលចង្កាអត់មានលាន់សុចសុចសោះចឹងឯងលាន់ផើងផើងអញឲ្យគ្នាលើព្រះផ្លាប់ហេអោគ្នាលើផ្លាប់ផ្លាប់ណែនាងអីចេះអញនឹកឃើញហើយអញនឹងមានលបឯងមួយលបឯងណាអូន
បងឯងថាសប្រៃអូណូយ៉ាតែសេចក្ដីជប់ហេឯងតែមើលមនុស្សសិនមានមនុស្សអត់វេកុំអាចធ្វើមកលីតើតៃហើយយកទៅណាមកទៅស្អីសប្រៃសប្រៃអត់អីអត់អីអត់មានមនុស្សឯងលេងបានអើឥឡូវចេះអញលេងស្អីស្អីលេងដល់ឯងឯងអញអត់ទៀនទៅបើសិនឯងភ្លុំអាលុតអត់ទេអញឲ្យថៅសងសាអញតែបើអញនិយាយអញនិយាយតលុតអញថៅសងសាហេតុខ្លះបដូរគ្នាទៀតអញកាន់ទីកាន់ទីអូនកាន់លឿនឲ្យនិយាយឲ្យកាត់ឲ្យនិយាយមិនឲ្យភ្លុំទេណាឲ្យនិយាយនិយាយមុននិយាយនិយាយនិយាយមុនហើយនិយាយនិយាយអញនិយាយមុនសោះអូនលោកឯងកុំឲ្យភ្លុំអញនិយាយឈ្មោះសងសាអញអញនិយាយមុនសងសាឯងឲ្យថៅសងសាឯងបើលុតអញថៅមកបដូររសជាតិតអញឲ្យមកកែបលេមិនរួចទេប៉ះប៉ាណាំប៉ាnumber អត់លុតចឹងអាយអាយអាយសោបអូលេងញ៉ាំបងអីលេងលបែងអត់ទេបងខ្ញុំបងអីយីអញឈប់លេងអាយណាម៉ែអីហៅអត់បងអីថើបសងសាអត់ដឹងអីផងសងសាទៅមកទៅយកឡើយមកសួយអាលេងអត់បានអីផងអាមកមកបានយើងបែកគ្នាយូរហើយណាបងចាំទៅសាលាបងឥឡូវផ្លូវហ្នឹងឥឡូវសោះសរីសាដល់បងអឺបាទបងអ្នកផ្លែនបាទអឺអោនបាទបងបាទអោននិយាយចង់បានសងសាស្អាតទេចង់បងចង់ចង់ទេខ្ញុំទៅរៀនឲ្យចង់បានសាច់ភ្លឺរាញ់ទេបាទសាច់បងភ្លឺបងដូចគុលថ្នោតបងភ្លឺសាច់បងភ្លឺអាយឡាងឹតឈឹងឲ្យចង់ចិត្តអង្គមិនហ៎ឲ្យចង់បានអាមុខយ៉ាងហ៎បាទមុខវីយ៉ាងអត់មុខវីយ៉ាងអត់ចង់មកតសៃធំធំយ៉ាងហ៎យាយមុខបងដូចកង់កង់ទនើអញ្ចឹងមុខសេរីស្វាអត់តោះបងតរៀនយើងធំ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 ចុះឲ្យសាក់ទីឲ្យចង់មកសាក់សាក់ណាសាក់ជិះមកណែសាក់ជិះមកសាក់ឲ្យបងសាក់មកយើងសាក់បាច់ភ័យឲ្យបងសុបាយសុបាយអត់ហ៊ានទេអេអត់ហ៊ានមិនបងហ៊ានមួយអូនចាចាខ្ញុំអត់ហ៊ានទេអេចាអីអូនទៅឆ្ងល់ដែរអូនអូនអូនមែនអូនហេមកទៅសាក់ក្នុងអញឲ្យសាក់ចុះសាក់អត់សាក់ក្នុងក្បាលសាក់បងសាក់ក្នុងក្បាលមិនទៅរៀនទៅសោះអីទេខ្ញុំទៅរៀនតែប្រាប់ខ្លួនរៀនអីគេធ្លាប់តែធ្វើរោងចក្រប្រាក់ខែឡើងថ្លៃចុះកូនអញហើយតរៀនឡើងលុយដែរអូឯងកុំល្អូពេកឲ្យតកូនរៀនចេះអស់លេងមកឡូវមីមុនវាយក10000វាចាយក្រាន់ឥឡូវមួយថ្ងៃ50000មិនដឹងវាយកលុយធ្វើអីវាទេពីវាយកទៅបង់ថ្លៃសាលាបង់អីហ្នឹងអាដែរថ្លៃសាលាណាមួយថ្ងៃ50000នេះគ្រូដែរក៏យកមែនហ៎ឯងកុំល្អូមកកូនមិនចុះវាបាក់ទឹកចិត្តវាលេងរៀនកើតឡើងព្រោះតែចឹងឥឡូវអស់លេងលុយតែម្សិលខ្លួនអត់ល្ងឹតនោះមើលអីវាមិនឃើញអេដល់បងណាបងវាស្គាល់ក្នុងហ៎បាទអូយកដៃថ្វាយព្រះហើយចង់ជួយទៅណាបងណាទៅវត្តហ្នឹងណាបាទឥឡូវមកពីវត្តវិញហើយបាទទៅជួយមើលតាមវត្តហ្នឹងមានស្មៅមានអីខ្ញុំទៅជួយចម្រាស់ពោះចិត្តដល់ដាក់បិណ្ឌបាទបាទរៀបចំនៅក្នុងឯងទេវតានេះស្អែកទៅជាមួយខ្ញុំទៅហើយបានទៅជួយការងារវត្តខ្លះទៅអត់បានតលបងអើយឥឡូវអត់លុយយ៉ាមករៀលគ្មានក្នុងឡននេះដាច់លុយបាត់មកអត់មិនឃើញធ្វើចការធ្វើអីបានខ្លះដែរទៅធ្វើចការបានមិនចុះលុយកូនរៀនមកកូនខ្ញុំរៀនចូល2នាក់មួយថ្ងៃ100000
អូ10ម៉ឺនណោះបាទកូនអូនឯងអាណាអាចេននេះនឹងអាម៉ៃនឹងអាចេនអាម៉ៃនឹងបាទអូដឹងតែកូនណាកូនយកទៅរៀនណាបាទទៅរៀនអូល្អរៀនកូនខ្ញុំស្លូតហ្នឹងមិនដែរទៅសួរគ្រូថាកូននៅសាលាទេបាទអត់ដែរបានទៅសួរផងអញ្ចឹងហូតហ្នឹងបើថាមិនបានទៅសួរគ្រូអាសាទៅសួរខ្ញុំនៅវត្តអញ្ចឹងខ្ញុំអាសាឃើញតែនៅក្បែរព្រះហៀហ្នឹងអ่าចាំឯកូនខ្ញុំទៅនឹងវិញມັນដឹងទេប៉ុន្តែទៅនឹងឃើញដើររើសអាដបទឹកសុទ្ធនឹង1 2នឹងយកទៅក្បែរក្បែរអាកន្លែងលគេដុតខ្មោចនោះអូអ่าហើយហើយរើសខ្ញុំមកធ្វើអីទេដឹងស្អីខ្ញុំអត់ដឹងទេហេឃើញលោកកូនយើងវារៀនអស់គ្រប់រើសអេតចាយថែមហីលោកលោកគ្រូគ្រូឲ្យឲ្យមកជួយសម្អាតក្នុងវត្តចិត្តជុំចិត្តអីណាលបងហ្នឹងបែបប្រហែលចឹងប៉ុន្តែមែនទេបើរាប់ខែមកទៅតែចឹងអូមកចេះឯងហើយមានអាសាបើកមើលសភៅបន្ទូកូនប្រចាំខែទេមើលទៅបានលបងប្រាប់ខ្ញុំអរគុណហើយបងណាអត់ដែរហើយណែតំណងបើថាមានពេលតនេឆ្លៀតឆ្លៀតទៅវត្តខ្លះបាទចាំខ្ញុំទៅបងយ៉ាយើងធ្វើបុណ្យអត់លុយក៏ដោយយើងមានកម្លាំងជួយគ្នាបាទអត់អីចាំមកឯងហ្នឹងទៅជួយស្អែកស្អែកបើតនេទៅមួយខ្ញុំណាបាទបាទខ្ញុំទៅហើយចាហ្នឹងហើយអរគុណណាបងបាទចំម៉ែវាជួយទៅរើសស្អីក្បែរកូនយើងវាទៅនឹងវិញគេថាវាថារៀនសាលាគួរទៀតអើហើយវាលុយវាយកទៅបង់ច្រើនច្រើនណាហើយបង់សឹកមួយថ្ងៃ 50,000 ឥឡូវអានេះទៅរៀនគួរចាយដីកខកខងម៉ែតាមកូនខំរៀនអើណាគេខំរៀនណាគេបងតែលេងនិយាយខំហ្មងសុំលុយទៅរៀនហ៎សុំលុយអញអត់លុយទេកូនអស់លុយលេងហើយកូនអស់ហើយកូនអស់លុយលេងហ្មងទៅរៀនទៅរៀនអត់លុយមួយថ្ងៃហ៎កូនអូយអត់លុយខ្មៅមិត្តភ័ក្តិអ្ហេប្រឡងថ្ងៃនឹងប្រឡងឆោមមាសទៀតបាក់ដុបប្រឡងស្អីអញអត់លុយទេបាក់ដុបបាក់ដួយទេអញអត់លុយទេអីបាក់ដុបស្អីបាក់ដួយទេបាក់ដុបទៅអូបាក់ដុបទៅអើសុំ100,000ហើអញនិយាយអញសុំសុំលុយខ្ញុំអើសុំ100,000បងណាទៅរៀនអើសុំ100,000អូទៅរៀនសុំបងឲ្យវិញអើអត់លុយទេអត់លុយទេកូនអើសុំ100,000ណាលុយអត់សុំអីអត់អត់អេចុះម៉េចកូនឯងមិនបានអញ្ចឹងលេងធំណាអត់មានសាំទេម៉េចចុះម៉េចលុយលុយទេកូនអត់លុយឯងទុកណែអត់លុយទេហើយកូនឯងសំដីធំហ្នឹងម៉េចបានសំដីធំលុយអញអត់លុយទេណែខ្ញុំដឹងថាលាក់អើកូនលាក់កូនឯងមិនសំដីអីណាអញម៉ែមើលសំដីធំលាក់អើម៉េចម៉ែអេម៉ែបងអញសំដីធំលាក់អើម៉េចអត់ចេះបងម៉ែអើលុយនេះពុកអញអត់លុយទេចំចំអើលាក់លាក់អានេះលេងមែនតើចំដល់បងអញអានេះវាមិនអាចលាក់លុយទេចាយមិនឆែកអញម្ដងហីចុះម៉ែចង់ឲ្យវាឆែកម៉េះហេអាអញឆែកឲ្យអឺបានទូសាប់មួយទៅបានប្រដោះកូនប៉ុណ្ណឹងអើតើម៉ែទៅទៅអញចេះអញយកទូសាប់បើថៃហ៎ស្រាច់ខ្ញុំម៉ែកុំចេះអញទុកទៅទៀតអញទុកទេរមួយមកវិញកុំភ្លេចដាំបាយខ្ញុំហ៎អញទុកទេរមួយលោតគួនអញអត់មានញ៉ៃហ៎ទៅចំអញអើ
ើយកូនយើងឥឡូវមកចឹងឯងអីទៅតាមមើលកូនមិនវាខុសមុនចឹងឯងទៅតាមមើលកូនកុំគិតយាយច្រើនអូយបានមួយពីរនាក់អានោះមួយថ្ងៃយកវាស្នះដល់ពេលលុយច្រើនពេកទៅពីនេះអត់បានណណណណណវ៉ាខោជក់ថ្នាំសោះស្បឹងជើងសារសទៀតណាអត់មានផងឯងមិនបើសាធិណៈពេកមកអស់ហើយដែរហើយចាំបានទៀតអត់ចង់ហើយណាលុយអត់លុយតិចទៀតមកចុះម៉ែអើហេតុឲ្យលុយអត់បានផងលក់ទូរស័ព្ទមកខោបាយស្រោមចានអស់ចាំអឺខ្ញុំមានវិធីហីធីម៉េចចាំមើលអោពីណាគេផ្លូវហ្នឹងអាសាមានអ្នកមានដើរកាត់អើចាំខ្ញុំចាក់តាមកអេឆាខ្ញុំឆក់អើបានលុយមកអើមកលុយមកឆក់មិនថាវាយទៅអូទៅបាក់អូយពួនពួនពួនហ្នឹងអើតែមានលុយអត់ខ្វះអូយបាក់មកនេះចេញបាយអានេះបាក់ពួនហ្នឹងហីមកលើហៅបាទលោកនាយកអឺម្សិលមិញលោកនាយកឲ្យខ្ញុំទៅដកលុយខ្ញុំដកអត់បានព្រោះម្សិលមិញនៅធនាគារចាំថ្ងៃសិលដកអត់ចេញនៅកង់បើលើថ្ងៃនេះខ្ញុំដកចេញហើយលោកនាយកបាន2លានដុល្លារនៅខ្ញុំពោះអកាន់នៅកាបូបឥឡូវខ្ញុំទៅជួបលោកនាយកអីអីយីអាយអីពោះរបស់ទៅទៀតទៀតលើមកស៊ីលេងអូហាក់ទៅបុកញ៉ាចាបាបាញ៉ាចាអីបុកញ៉ាចាជត់ឯងទុំសត្វគេហែតែស្គៀបបាមិនដឹងពួកខ្ញុំខកអីបុកអីមកញ៉ាចាទៅមកយំស្គៀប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 ឆែកគីឡូម៉ែត្រអីយ៉ានេះអូយនេះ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 ខែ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 នេះនេះឆាប់ឆាប់លឹកខ្ញុំខ្ញុំខកអីពួកខ្ញុំអីណាអីណាអីណាបើជើងអ្នកឯងបាសាច់មកនាំគ្នាសាច់គ្រឿងញៀនឆាប់ផកអាម៉េចកសាងសំណុំរឿងបាទបញ្ជូនទៅតុលាការអាពេលនេះវាជួគ្រឿងញៀនខ្ញុំផឹកបកាថាអត់មានបាច់មិនបាច់បាច់បាច់ទេបាច់បកាមិនទេអូនណាអូនអូនឯងជាមុខសញ្ញាចាស់ទេណាអូនណាអូនឯងអត់ដឹងថាគ្រឿងញៀនហ្នឹងវានាំឲ្យគ្រោះថ្នាក់ដល់ក្រុមគ្រួសារហើយនិងសង្គមបាទពីលើព្រឹបបាទពូខ្ញុំបាទបាទបញ្ជូនបញ្ជូនទៅលោកឯងប្រែប្រែទៅខ្ញុំបែអើជួយខ្ញុំផងបាទអើរកកំហុសខុសចុះក៏សូមខន្តីអភ័យទោសបាទ